បាទគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាវីដេអូនលើឆានែលគ្រុបយ៉ាងពី YouTube របស់គ្នាបាទវិលត្រឡប់មកជួបខ្ញុំបាទសាជាថ្មីជាមួយនឹងឃ្លីបវីដេអូថ្មីមួយទៀតផងដែរបាទហើយចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំបាទនឹងលើកយកប្រធានបទក៏ដូចជាវិធីសាស្ត្រថ្មីមួយដើម្បីយកមកជម្រាបជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបានដឹងបាទគឺវិធីសាស្ត្រក្នុងការធ្វើថ្នាំធម្មជាតិដើម្បីជ
ល្មុតមកគុតសេដាអីលហុងអីហ្នឹងបាទនិយាយរួមទៅឲ្យតែដំណាំដែលយើងយកហូបផ្លែបាទហ្នឹងហើយគឺយើងអាចប្រើបានទាំងអស់បាទលើកលែងតែដំណាំលក្ខណៈថាដូចជាបន្លែណាបាទគឺយើងអាចប្រើការទេបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរចង់នឹងថាការធ្វើថ្នាំធម្មជាតិហ្នឹងគេធ្វើរបៀបម៉េចអីរបៀបម៉េចបាទយើងទៅស្ដាប់ក៏ដូចជាតាមដានទស្សនាទាំងអស់គ្នាបាទបាទអញ្ចឹងជាដំបូងដើម្បីអាចធ្វើថ្នាំធម្មជាតិដើម្បីជំនួយឲ្យផ្លែរបស់ដំណាំរបស់ពុកម៉ែបងប្អូននឹងធំបានល្អបាទគឺពុកម៉ែបងប្អូនត្រូវមានគ្រឿងផ្សំមួយចំនួនជាមុនសិនបាទអញ្ចឹងចំពោះវត្ថុធាតុដើមនេះគឺអត់ងាយអត់ពិបាកនៅក្នុងការរកទេពុកម៉ែបងប្អូនគឺពុកម៉ែបងប្អូនអាចរកបាននៅតាមបណ្ដាទីផ្សារនៅស្រុកខ្មែររបស់យើងបាទគឺទីមួយគឺពុកម៉ែបងប្អូនត្រូវមានមើមចៃថាវមួយចំនួនកន្លះគីឡូបាទអញ្ចឹងគឺពុកម៉ែបងប្អូនប្រកាសជាអាចរកបានហើយបាទចំពោះមើមចៃថាវបាទគឺងាយស្រួលរកទេបាទយើងទៅផ្សារទៅប្រកាសជាឃើញមានលក់ប្រងព្រាតហើយបាទហើយនឹងស្ករខ្លុយកោសបាទអញ្ចឹងចំពោះអាស្ករខ្លុយកោសហ្នឹងគឺពុកម៉ែបងប្អូនអាចរកបាននៅកន្លែងដែលគេលក់ជីបាទនិយាយរួមទៅគឺមានទាំងអស់បាទទូទាំងប្រទេសកម្ពុជាកន្លែងណាក៏ដោយឲ្យតែមានលក់ជីគីមីគឺគេប្រកាសជាមានលក់អាស្ករខ្លុយកោសហ្នឹងហើយបាទបាទគឺពុកម៉ែបងប្អូនត្រូវការហ្នឹងចំនួនកន្លះគីឡូឬក៏មួយខាំពីរខាំអីក៏បានតែអាស្រ័យទៅលើពុកម៉ែបងប្អូនត្រូវការប្រាតិចឬក៏ប្រាចានបាទក៏ប៉ុន្តែយើងត្រូវការដើម្បីយកមកលាយនេះគឺយើងត្រូវការលក្ខណៈថាអាចប្រើបានគឺចំនួនតែ2 ស្លាបព្រាបាយទេគឺចង់និយាយថាយើងយកទៅលាយជាមួយនឹងទឹកថ្នាំបាញ់ណាបាទយើងត្រូវការចំនួនតិចទេដល់អានេះគឺយើងគ្រាន់តែជាលក្ខណៈថាមាត្រដ្ឋានមួយដើម្បីបង្ហាញដល់ពុកម៉ែបងប្អូនឲ្យងាយយល់បាទគឺយើងត្រូវលាយចំណុះប៉ុណ្ណាដែលយើងត្រូវការដាក់ស្ករលីកូនចំនួន2ស្លាបព្រាហ្នឹងបាទអញ្ចឹងពុកម៉ែបងប្អូនកុំច្រឡំណាបាទតិចជួមកកន្លះគីឡូដាក់កន្លះគីឡូអំបិលហើយបាទហ្នឹងហើយបាទហើយមួយទៀតហ្នឹងគឺពុកម៉ែបងប្អូនត្រូវការទឹកដូងខ្ចីបាទអញ្ចឹងដូងខ្ចីយើងត្រូវការចំនួនមួយផ្លែមកបាទហើយវិធីសាស្ត្រនៅក្នុងការធ្វើបាទគឺអត់ពិបាកទេពុកម៉ែបងប្អូនគឺជាដំបងឡើយគឺពុកម៉ែបងប្អូនត្រូវចិញ្ច្រាំបាទឬក៏មានម៉ាស៊ីនក្លុកអីណាបាទឬក៏ហាន់ក៏បានដែរបាទយើងហាន់អាមើមចិត្តថារបស់យើងហ្នឹងគឺឲ្យស្ដើងស្ដើងមកបាទឬក៏ពុកម៉ែបងប្អូនអាចចិញ្ច្រាំវាឲ្យបុកក៏បានឬក៏ពុកម៉ែបងប្អូនហាន់ស្ដើងស្ដើងឲ្យបុកឲ្យវាម៉ដ្ឋមកបាទបន្ទាប់មកពុកម៉ែបងប្អូនយកពូតយកតែទឹកណាបាទទឹកនៅក្នុងចិត្តថារហ្នឹងគឺយើងពូតយកតែទឹកមកបាទយើងដាក់ស្បៃអីច្រោះយកតែទឹកចិត្តថារហ្នឹងមកបាទបន្តមកទៀតពុកម៉ែបងប្អូនត្រូវមានកំប៉ុងមួយដែលមានចំណុះប្រហែលជា2លីត្របាទហ្នឹងឬក៏ផ្ដាល់ក៏បានដែរពុកម៉ែបងប្អូនបាទក៏ប៉ុន្តែរៀងធំនេះមកបាទហើយយើងចាក់ស្ករខ្លួយកោសនោះចំនួន2ស្លាបព្រាបាទចូលទៅក្នុងផ្ដាល់ហ្នឹងមកបន្តមកពុកម៉ែបងប្អូនចាក់ទឹកដូងខ្ចីបាទទឹកដូងខ្ចីហ្នឹងចំនួនមួយផ្លែដែលយើងបានត្រៀមហ្នឹងចាក់ចូលក្នុងកំប៉ុងហ្នឹងហើយជាមួយនឹងស្ករហ្នឹងយើងកូរវាខាប់បាទឲ្យវាចង់និយាយថាឲ្យវាលាយសាច់មួយណាបន្តមកទៀតពុកម៉ែបងប្អូនបាទអាចយកទៅប្រើបានហើយបាទអញ្ចឹងគឺយើងលាយអត់ពិបាកទេពុកម៉ែបងប្អូនយើងច្បាច់ទឹកទៅថាហ្នឹងមកហើយយើងចាក់ស្ករខ្លួយកោសចូលហើយយើងចាក់ទឹកដូងចូលមកហើយយើងកូរវាឲ្យចលាយសាច់មួយទៅគឺយើងអាចយកមកប្រើបានហើយបាទអញ្ចឹងចំពោះវិធីសាស្ត្រនៅក្នុងការប្រើបាទគឺជាដំបូងឡើយគឺពុកម៉ែបងប្អូនដល់យើងប្រើទឹកមេជីហ្នឹងចំនួន50 ទៅ 100 cc បាទអញ្ចឹងអា50ទៅ 100 cc ហ្នឹងបើសិនជាយើងនិយាយឲ្យងាយស្រួលក្នុងការស្ដាប់ទៅគឺអត់ច្រើនទេពុកម៉ែបងប្អូនគឺប្រហែលជាមកនិយាយរួមទៅមកកម្មណាបាទមកកម្មដបទឹកសុទ្ធដបទឹកសុទ្ធមកដប500ហ្នឹងគឺអាមកកម្មបាតគូតខាងវាហ្នឹងបាទគឺយើងដាក់មកកម្មហ្នឹងក៏បានឬក៏យើងអាចដាក់មកករោបកដងអាកដង30លីត្រណាបាទយើងដាក់មកករោបហ្នឹងក៏បានបាទឬក៏យើងប្រើជាមួយនឹងស្លាបព្រាដូបាទគឺយើងដាក់ចំនួន4ស្លាបព្រាឬក៏5ស្លាបព្រាបាយយើងហ្នឹងក៏បានដែរបាទហ្នឹងហើយលាយជាមួយនឹងទឹកធម្មតាហ្នឹងចំនួន20លីត្របាទហើយបន្តមកទៀតពុកម៉ែបងប្អូនអាចយកទៅបាញ់នៅលើដំណាំរបស់យើងណាបាទគឺរៀងរាល់ព្រឹកគឺជាការស្រាច់បាទអញ្ចឹងមិនមែនថាបាញ់ទៅលើដំណាំរបស់យើងហ្នឹងនៅពេលណាក៏បានដែរណាបាទគឺប្រយ័ត្នមែនទែនបាទគឺយើងត្រូវការបាញ់តែពេលព្រឹកទេព្រោះថាពេលព្រឹកគឺអាកាសធាតុត្រជាក់ហើយពេលដែលយើងបាញ់ទៅវានឹងស្រូបនៅសារធាតុដែលយើងបានធ្វើនឹងបាទគឺជីធម្មជាតិដែលយើងបានធ្វើនឹងចូលទៅក្នុងដើមរបស់វាអញ្ចឹងវានឹងជួយចិញ្ចឹមក៏ដូចជាជួយធ្វើឲ្យដើមរបស់វានឹងរីកធំធាត់បានល្អហើយផ្លែរបស់វានឹងគឺមានលក្ខណៈធំល្អហើយផ្អែមល្អបាទ
nên ngày bài chẳng chung buộc video nó cứ mình tập phần ánh bảo con cho buộc cả tạm đang tu sửa thằng ở khnì cho chung cái complete chú chơi like chơi share subscribe cho nên bảo xem bạn mình mùi phong bạn đam bay từ tụ bạn nơi video chúng này đang thay thay chỉ để rót ngay cái đôi gì rót sáp đá phong này bạn hay cái sông khăn tay phải tôi chung buộc bị để lơ lửng đại bạc cái này mùi mình sầm rốm sông buộc mày bằng phong mình ta chia sẻ thằng ở khnì bạn hay giờ chung buộc video này cứ chúng bạn vừa lắng đam bay giờ trong trai đầm lấy nơi tịch nơi cái đôi chia bọn bị sọt lạc lát rồi bụng mang con bị chia cả sẽ coi dưỡng ai chấm nành bề với lấy chấm nành thạm với cá mình bạc bỏ là sổ cập hiếp hay từ tụ bàn tên là phò lọ tặng học nghề bà nên ngày bà chỉ trong các khi mát xôm ọc con xôm chùm riêng đi tặng học nghề xoắn nhà được chụp nghề video cơ rồi mình tỏ tiệt bạn bye bye.